គឺមានតែបាតដៃទៅទេហើយកម្លាំងរបស់គេហ្នឹងចង់ច្រើនជាងប្រជាពលរដ្ឋទៀតបងប្អូនណា មុនហ្នឹងយកភ្លើងខ្លីភ្ជុងខ្ញុំមកដល់ បាទ ក៏មាននាងការពារដែរហើយហាត់ខែល បាទ ខែល បាទគ្នាយើងសិតតែគ្មានអាវុធគ្មានអីទេបងប្អូនណាសូមឲ្យអន្តរជាតិយើងជួយមើល មានថៃប៉ូលីសថៃ បាទ ដល់ពីថ្ងៃមិញម៉ោង3រសៀល បាទឥឡូវមកទៀតហើយបងប្អូនណា នេះម៉ោង5ជាងនេះម៉ោង5:40នាទីពួកវាមកទៀតហើយមកមានទាំង ថ្ងៃមិញវេលាម៉ោង3ម៉ោង3មកម្ដងឥឡូវមកទៀតបងប្អូនគ្នាវាចូល30 30 40នាក់ហើយបងប្អូនពិចារណាមើលមើលប្រិមិត្តជាទីមេត្រីរបស់យើងទេបងការពារទឹកដីរបស់គាត់ទេបងប្អូនណាគឺកម្លាំងយើងកម្លាំងប្រជាប្រដ្ឋសុទ្ធតែម្ដងបងប្អូនឃើញហើយសូមឲ្យពិភពលោកមេត្តាពិចារណានេះជាទឹកចិត្តរបស់ប្រជាប្រដ្ឋយើងគាត់មកការពារដីភូមិដីចំការរបស់គាត់បងប្អូនឃើញហើយគេមកឈ្លានពានយើងហើយគេដាក់ទៅដល់កំភ្លើងយន្តហើយឃើញកាមេរ៉ាយើងឡាយទៅគេរត់គេដកកំភ្លើងនេះកំភ្លើងទៅខាងក្រោយ បាទសូមបងប្អូនអន្តរជាតិមេត្តាជួយមើលហើយអ្នកសារព័ត៌មានបងប្អូនយើងទាំងអស់សូមមេត្តាជួយចែករំលែកផងគេមកឈ្លានពានទឹកដីយើងហើយគេប្រដាប់ដោយអាវុធបងប្អូនខែលដំបង មានកម្លាំងប៉ូលីសហើយមានកម្លាំងយោធាតែម្ដងបងប្អូន